ហើយយក9នេះគឺថាគប្បីរស់នៅដោយសេចក្តីត្រៀមត្រង់ស្ងប់ស្ងាត់ល្អព្យាយាមសម្រេចគោលដៅដែលខ្លួនឯងចង់សម្រេចធ្វើគោលដៅដែលខ្លួនចង់ធ្វើប្រព្រឹត្តអំពើដែលខ្លួនគិតថាត្រឹមត្រូវមិនក្តៅក្រហាយចំពោះខ្លួនឯងផងមិនក្តៅក្រហាយចំពោះមាតានិងបិតាផងមិនក្តៅក្រហាយដល់គ្រួសារផងមិនក្តៅក្រហាយដល់ញាតិឯណានីមួយផងមិនក្តៅក្រហាយដល់អ្នកដទៃផងតង្វើយើងធ្វើឲ្យបើត្រឹមត្រូវដូច្នោះហើយប្រកាន់យកចោះយកដាក់ខ្លួនចោះឲ្យប្រព្រឹត្តចោះចំណាយពាក្យនិន្ទារបស់អ្នកដទៃគ្រាន់តែសម្គាល់ថាយើងគិតមិនផុតគេខ្លួនគេក៏គិតមិនផុតអញ្ចឹងហើយយើងកុំខ្វល់កុំទើសកុំទាស់ជាមួយការនិន្ទាទៅប្រព្រឹត្តទៅផលរមែងញ៉ាំងយើងឲ្យទ្វេគុណណែដូចបឹងថ្ងៃហ្នឹងអញ្ចឹងណាបើគេទើសគេទាស់ឲ្យយើងទៅខ្នាក់ខ្នន់គេអានឹង10ដក5ម៉ាញសល់តែ5លេប៉ុន្តែបើសិននៅគេថាយ៉ាងម៉េចក៏ដោយយើងអត់ទើសអត់ទាស់ហើយនៅតែរក្សាកាយវិចារចិត្តជាកុសលនឹងតែដែរបុណ្យនឹងត្រូវតែដល់ពេលបានដល់1000ណោះយល់ទេប៉ុណ្ណឹងណោះហ្នឹងហើយយល់ទេគឺស្រួលទេគឺថាយុគនេះគឺថាត្រូវតែរក្សាកាយវិចារចិត្តនឹងឲ្យត្រូវឲ្យត្រង់ទៅហើយកាត់បន្ថយការបកកាយតបតណាការបកកាយតបតប៉ុន្តែការតបតហ្នឹងពេលខ្លះយើងអត់តបតអីទេប៉ុន្តែអ្នកថតអ្នកកសែតទេចេះតែតជំនួសនោះហ្នឹងវីវោហើយលោកតាថោងមនីអីសំពងក្បាលអ្នកនេះអ្នកនោះអីចឹងទៅណែកុំឲ្យតងគេអញ្ចឹងណាបើគេអ្នកថាអានោះគេអ្នកថាទៅយើងកុំថាតាមគេមាន